ញនិយាយជូនបងអឺខ្ញុំការចាញ់បោកការលងលងមនុស្សប្រុសការបោកប្រឆោតការលងលងពាក្យសម្ដីមនុស្សប្រុសឥឡូវខ្ញុំអឺគាត់នឹងបានខ្លួនប្រាណខ្ញុំនេះគាត់បានខ្លួនប្រាណខ្ញុំហើយគាត់លុកលេខខ្ញុំចោលហើយគាត់ជួបខ្ញុំគាត់ហើយគាត់អត់ឃើញខ្ញុំគាត់ជិះណែម៉ូតូដេញគេចរហូតជិះម៉ូតូណែលក់លម្អលក់អីលក់ច្រែងលក់អីហ្នឹងចា៎ហើយខ្ញុំហ្នឹងអ្នករស់ទីសតបុរាណហើយគាត់ឲ្យលេខខ្ញុំហ្នឹងទៅអ្នកលោកអាយហ្នឹងស្ទេជេខ្ញុំបរិហាគេខ្ញុំតទៀតចឹងបានន័យថាតាក់តងជាមួយមនុស្សប្រុសហ្នឹងចូលដល់សេចក្តីស្នេហាស្រឡាញ់គ្នារហូតដល់បានរួមរស់នៅជាមួយគ្នាហើយចុងក្រោយគាត់គិតវេះអត់ទទួលខុសត្រូវហើយឲ្យមានអ្នកដតីមកជេរដើម្បីផ្ដាច់ទំនាក់ទំនងទៀតចឹងនិយាយចឹងហ៎ចាចាហើយបានទៅជួបនិយាយផ្ទាល់ទល់ផ្ទាល់ជាមួយបុគ្គលនឹងហើយឬនៅចុះនិយាយហើយហើយគេឆ្លើយតបថាមិនទៅគេអត់ព្រមទូស្គាល់ទេគេឯងខ្ញុំចាក់លមកខ្ញុំចាក់សោលមកចាក់អីហើយហ្នឹងបងឯងមើលដល់ហើយចឹងទៅគេណែកន្លែងប៉ុងហ្នឹងគេអត់ទទួលពាក្យប្តឹងខ្ញុំទេចង់បានន័យថាបងទៅតាមតន់គាត់ហើយបងអត់ឲ្យគាត់ទៅណាទេបងចង់ទៅប្តឹងឲ្យគេជួយអន្តរាគមអញ្ចឹងហ៎ចាអន្តរាគមឲ្យអ្នកខ្លាញ់ប៉ុងហ្នឹងគេអត់ទូស្គាល់ខ្ញុំទេអត់ទូស្គាល់យ៉ាងម៉េចបងគេរុញឲ្យទៅនៅខ្លាញ់ស្រុកស្វាយជ្រុំអូចាតែខ្ញុំជួបគាត់ហ្នឹងនៅខ្លាញ់ណែផនៃប៉ុងទៀមទាស្រុកត្បែងតែភាគីខាងប្រុសហ្នឹងរស់នៅខាងណាវិញបងនៅខាងស្វាយជ្រុំបងស្វាយជ្រុំស្វាយរៀងនោះណាចាចាចាបងចាំបងឯងស្គាល់ផ្ទះសម្ែងខាងប្រុសនឹងហើយស្គាល់គាត់បងចាចាហើយបងឯងស្រឡាញ់គ្នាមួយគាត់មកបានប៉ុន្មានឆ្នាំអីរយៈពេលមួយឆ្នាំជាងបងបានមួយឆ្នាំហើយហើយគាត់បានសន្យាជាមួយបងរហូតដល់បងព្រមព្រៀងរស់នៅដេកនៅមួយគាត់ហ្នឹងអីខ្លះទៅបងចាណែខ្ញុំកាលរស់រោចូលស្គាល់មួយរយៈពេលមួយឆ្នាំហ្នឹងចាំបានគ្នាកន្លះខែហ្នឹងទេតាមបានខ្លួនប្រាំងខ្ញុំកន្លះខែហ្នឹងទេថ្ងៃទី6ខែ7ឆ្នាំ2024អញ្ចឹងបានន័យថាគាត់តំណងផ្ដោះផ្ដោមួយបងចូលមួយឆ្នាំហើយតែតាមបានគេងនៅមួយគ្នាថ្មីថ្មីហ្នឹងទេចាចាហើយតាមបានកន្លះខែសោះគាត់បានគេងភ្លាមដាក់មើលប្រូចភ្លាមមិនអញ្ចឹងបងតាមបានយប់តាមបានតាមមកយប់បងឯងមើលមកយប់អូមកយប់លែងយកទៀតបងឯងចាហើយព្រឹកឡើងបងឯងមើលព្រឹកឡើងដូស៊ីនដូស៊ីនហើយខ្ញុំនៅជប់ហើយបងឯងមិនម៉េចចឹងវាមិនដែរបងមនុស្សប្រណាដេកមួយយើងម្ដងតែមកយប់សោះលឹងខ្លាចយើងលែងហ៊ាននៅមួយយើងចឹងកើតអីបងឯងធ្វើអីគេហាមកយប់ហ្នឹងបាន3ដងបងមកយប់ហ្នឹងណាចាយប់ហ្នឹងបាន3ដងចាអាប៉ែហ្នឹងផងមិនមកបោកសរុបហើយរត់ទៅបងឯងគាត់ណាបានខ្លួនប្រាំយើងហើយព្រលឹមឡើងដាក់មេប្រូចដូស៊ីមលែងឈប់តាក់តងបងឯងចាហើយមុនដែរបានរត់មុនដែរខ្ញុំការព្រមព្រៀងជាមួយគាត់ហ្នឹងបងគាត់លងលោមថាប្រពន្ធគាត់ហ្នឹងឈឺជំងឺបេះដូងហើយនឹងប្រពន្ធគាត់ឈឺមួយថ្ងៃកាត់មួយថ្ងៃកោមិនដឹងងាប់ដឹងរស់ទេសន្យាជាមួយខ្ញុំថា2ឆ្នាំដាច់រត់គាត់មកចូលស្ដីប្រដឹងខ្ញុំគាត់ស្នាញ់ខ្ញុំគាត់អូចឹងបានតែថាគាត់មានប្រពន្ធមានកូនហើយចាចាហើយមកលងលោមយើងថាប្រពន្ធគាត់ចិត្តងាប់ហើយចាចាអូហើយបងឯងចេះដេកចាំយករបស់គេចឹងទៅបានទេបងអានោះទៅពីអីក៏ប្រពន្ធគាត់ថាឲ្យយកមួយទៀតគាត់អ្នកថាហ្នឹងបងឯងមានជួបមាត់មួយប្រពន្ធគាត់អត់ចាចាខ្ញុំអត់បានជួបពាក្យសម្ដីមួយគាត់ទេគាត់អ្នកថាគាត់បោកយើងហ្នឹងគាត់ចេះតែនិយាយទៅដល់គាត់អ្នកថាបាត់ខ្ញុំឥឡូវធ្វើមកចឹងបងឥឡូវក៏បងឯងបានតែចេះនិយាយជាមួយគាត់ហ្នឹងគាត់ចង់យ៉ាងម៉េចជាមួយបងឯងគាត់ប្រកែកថាតែអត់ដឹងបងចង់អត់ដឹងហ្នឹងអត់ដឹងហ្មងអត់ដឹងថាបានដេកមួយបងឯងឬអត់ដឹងថាបានតាក់ទងមួយបងឯងឬក៏ហ្មងគាត់ប្រកែកថាអត់បានដេកណែជាមួយខ្ញុំទេអត់បានដេកអត់បានពាក់ព័ន្ធអីទេអត់មានតំណែងតំណងអីទេអ្នកផ្សេងវាបងទូវាបងទូហើយបងឯងអាយុប្រហែលខាងប្រុសអាយុប្រហែលហ្នឹងបង48
ខាងប្រុស48ហ៎ចាចាចុះបងឯងខ្ញុំ39ឆ្នាំបងបងឯងអត់តមានគ្រួសារឬក៏ម៉ែសំទោសបងខ្ញុំមានម៉ែកូន2នាក់បងហើយចុះតាអាកន្លះខែមុនគេនិយាយមិនបានបងឯងព្រមព្រៀងទៅជាមួយគេនេះគាត់ការលួងលោមខ្ញុំសពដែរយ៉ាងទាំងអស់បងលួងថាម៉េចមើលគេលួងថាម៉េចលួងលោមថាប្រពន្ធគាត់ឈឺមួយថ្ងៃកាត់មួយថ្ងៃកោមិនដឹងងប់នឹងរស់ទេហើយគាត់អាហ្នឹងលួងពេលមុនចូលទស្សនៈឬក៏លួងពាក្យហ្នឹងមកយូរហើយលួងហ្នឹងពាក្យហ្នឹងដែរអឺលួងហ្នឹងយូរហើយដល់ពេលបានគ្នាហ្នឹងនៅវត្តបងអីហើយបងឯងខ្វះកន្លែងដេកជាមួយគ្នាដេកក្នុងវត្តងាប់ហើយបងឯងព្រោះអីខ្ញុំអ្នករស់ស៊ីដូចគ្នាពូដល់ចាយដល់ហើយចាំទៅរស់ស៊ីអីនៅវត្តលក់ទៀនលក់ធូបចាបងឯងរស់ស៊ីតាមទឹកតាមភូមិបងជួយផ្ទះសំណាក់កណ្ដាលកណោមួយថ្ងៃមិននៅទៅនៅអីក្នុងវត្តនៅមិនខ្ចើលើលើលម៉ោពូចាអូនៅលើលម៉ោអាពូនឹងលក់អីគេគាត់លក់បែបស្រែងលក់ចង្អេរលក់ល្អីលក់គ្រឿងជ័របងអូលក់លម៉ោដឹកកញ្ឆែងដឹកអីលក់ហ្នឹងចាចាបងហើយគាត់ចូលទៅសម្រាប់នៅក្នុងវត្តហ្នឹងបងឯងក៏ទៅជាមួយគាត់ទៅគាត់ហ្នឹងទៅលោមខ្ញុំរហូតថាឲ្យមកឲ្យមកនៅវត្តស្វាយដងបងនៅស្រុកទៀមចូនៅវត្តម្ដុំអឺគាត់ទៅឈប់លម្អសម្រាប់ក្នុងវត្តហើយគាត់ហៅបងឯងហ្នឹងទៅនិយាយគ្នារឿងអីគាត់ថាចេះមកណែគាត់ណែថាមកដូរមិញម៉ូតូឲ្យមកមកមកចាំដូរម៉ូតូឲ្យចាដល់ហើយចឹងទៅខ្ញុំចងរឹងដេកទៅដល់ហើយចឹងទៅគាត់ក៏ត្រាក់រឹងខ្ញុំដល់ដល់ហើយចឹងទៅក៏គាត់មកអោបមកថើបខ្ញុំហ្នឹងហើយដល់ហើយចឹងទៅក៏គាត់ណែបីខ្ញុំហ្នឹងឡើងនៅលម្អគាត់ហើយបងឯងចិត្តអើយើងស្រឡាញ់ណាបងចាបងហើយគាត់ប្រកាប្របងលងលងខ្ញុំហ្នឹងមួយឆ្នាំជាងហើយបងហើយក្នុងលម្អហ្នឹងតាំងពីស្មាម៉ានទៅតាំងម៉ោង9យប់បងអូចឹងបានន័យថាគាត់យប់ណាដេកហ្នឹងដើរលក់លម្អដើរលក់អីវ៉ាន់តាមលម្អហ្នឹងចាចាហើយបងឯងក៏ដេកនៅមួយគាត់ក្នុងលម្អហ្នឹងរហូតទល់ភ្លឺក្នុងវត្តហ្នឹងទៅចាចាចឹងមិនមែនជួតែសំណាក់មានអីទេណាចាដល់ពេលចឹងហើយចឹងទៅពេលកន្លះខែក្រោយមកដល់ហើយចឹងខ្ញុំជួបគាត់ខ្ញុំណែតាមទាំងពីភូមិហ្នឹងគេហៅភូមិគុនលីដល់ហើយចឹងទៅខ្ញុំតាមមកដល់ណែកែងសូរិយាដល់ខ្ញុំតាមការលួងលោមគាត់ដោះស្រាយតាមសតិវិធីគាត់អត់ព្រមនិយាយជាមួយខ្ញុំទេគាត់ជីលម៉ក់ពេកខ្ញុំរហូតខ្ញុំដាក់ម៉ូតូខ្ញុំហ្នឹងរាំងផ្លូវក៏គាត់ជីកិច្ចដែរគាត់ជីលម៉ក់ពេកហើយគាត់អត់មានណែការទំនួលខុសត្រូវជាមួយខ្ញុំទេហើយគាត់មិនលុកលេខហើយគាត់ដូរលេខមិនឲ្យខ្ញុំទេចូលទេចុះមកបែកនេះមិនចឹងបានសងនិយាយថាចេះធម្មតាយើងបានហូបហើយចេះចង់ហូបទៀតតែបែបនេះហូបហើយលេងបាត់ទូរស័ព្ទឈប់តាក់តងមួយបងឯងទៅមកចាហើយឃើញខ្ញុំធ្វើជាបើអត់ស្គាល់ខ្ញុំចឹងតែចុះបងឯងបើមនុស្សអត់សូវបាននៅចិត្តស្និទ្ធគ្នាផងហើយបងឯងស្រឡាញ់គ្នាមិនមានន័យថាយូរយូរតែមកជួបគ្នាម្ដងហ្នឹងចឹងអត់ទេបងណែជួបគ្នារហូតដូចវត្តជាមួយគ្នារហូតតែអត់ដែរបានជួបត្រានគ្នាទេខ្ញុំអូចឹងបានន័យថារស់ស៊ីវិលជុំប្លុកមួយគ្នាចឹងទៅណាបងណោះចាវិលជុំម្ដងចឹងទៅយប់តាសម្រាប់តាទៅនឹងទាំងអស់គ្នាចឹងតែតែបានខ្លួនប្រាណគ្នាទេទៅថ្ងៃនោះបងចាចាតែដល់ពេលបានខ្លួនប្រាណហើយគឺលែងលវិលរវល់មកគៀកមកក្បែរយើងហ្មងចាចាលែងលវិលរវល់ដូរលេខដូរស៊ីមលុកលេខចំណាយទេចូលហើយបងឯងមានបានទៅដល់ផ្ទះខាងគេគាត់នឹងនៅខ្ញុំអត់ដំណានទៅទេតែថ្ងៃទីសមមិញថ្ងៃទី2ខ្ញុំទៅគាត់នៅលេវត្តទៀមទាហ្នឹងគាត់សម្រាប់ថ្ងៃគាត់សម្រាប់ថ្ងៃហ្នឹងក៏ខ្ញុំជួបគាត់ថ្ងៃលក់រត់ហ្នឹងគាត់តែយកប្រពន្ធមកទេដែរម្ដងហ្នឹងគាត់យកប្រពន្ធមកក៏ខ្ញុំតាមគាត់ខ្ញុំហៅបងប្អូនអីតែក៏ខ្ញុំចាក់ច្បាក់ម៉ូតូគាត់ហ្នឹងបាត់ចំណាទេឲ្យគាត់ណែមានទំនួលខុសត្រូវជាមួយខ្ញុំសិនដោះស្រាយ
សិនដល់ហើយចឹងទៅគាត់ហ្នឹងអត់ព្រមការដោះស្រាយជាមួយខ្ញុំទេដល់ហើយទៅគេមានបងប្អូនហ្នឹងអត្តកាស្រុកស្វាយជ្រុំហ្នឹងហើយខ្ញុំធ្វើពាក្យប្តឹងពាក្យអីហ្នឹងនៅបោះបោះពាមទាហ្នឹងគេអត់ព្រមទទួលពាក្យប្តឹងខ្ញុំទេបងដល់ហើយចឹងទៅគេរុញឲ្យខ្ញុំហ្នឹងទៅអត្តកាអត្តកាលោកអត្តកាស្រុកស្វាយជ្រុំហ្នឹងអត់ឲ្យទទួលពាក្យប្តឹងខ្ញុំទេហើយបងប្តឹងហ្នឹងប្តឹងពីបាត់អីដឹងពីបាត់នៃការលួងលោមការនៃបោកទំនុកទុកចិត្តខ្ញុំចាចៃហើយចាំដល់ពេលបងប្តឹងហ្នឹងបងចង់ទៀមទាការទូតតាត់សំណងបែបម៉េចទៅចង់យកគាត់មកធ្វើប្តីឬបងចង់បានយ៉ាងម៉េចខ្ញុំអត់ចង់យកធ្វើជាប្តីទេបងខ្ញុំប្តឹងនៃចង់ថាជាសំណងទៅចិត្តចង់ឲ្យបានន័យថាឥឡូវត្រូវការលុយសងការខូចចិត្តនឹងខ្លួនប្រាណអញ្ចឹងណាចាវាពិបាកដែរបងចុះបើគេប្តឹងបងឯងពីបាត់ផិតក្បត់លួចយកប្តីគេវិញហ្មងយើងបើខាងស្រីគេមានសម្បត្តិ12 7គេចោទយើងថាយើងនឹងគឺផិតក្បត់លួចតាក់តងប្តីគេអាហ្នឹងក៏គេមានសិទ្ធិប្តឹងបងឯងមានសិទ្ធិប្តឹងប្រុសម្នាក់ហ្នឹងពីការបោកប្រាស់ទនុកចិត្តលួងលោមខ្លួនប្រាណតែខាងប្រពន្ធគេក៏គេអាចមានសិទ្ធិប្តឹងបងឯងដូចគ្នាដែរប្រឈមមុខនឹងគុកច្រវាក់ដូចគ្នាចាឥឡូវធ្វើម៉េចចឹងបងឥឡូវធ្វើម៉េចបងឥឡូវយើងមានតែចរចាដោយសន្តិពីព្រោះអញ្ចេះបងឯងបើបងឯងប្តឹងអញ្ចឹងត្រូវថាបានហើយលួងលោមទំនុកចិត្តប៉ុន្តែបើយើងមើលភាពជាក់ស្ដែងគឺបងឯងជាអ្នកតរគេនៅកន្លែងខាងប្រុសទៅទៀតមើលខាងប្រុសមិនរយើងដល់ផ្ទះវារៀងតំណងបន្តិចបានន័យថាគេមានចេតនាមកតែយើងជាអ្នកជិះម៉ូតូតរប្រុសឲ្យឡើងលម្អដេកជាមួយគេទៀតហើយយើងប្តឹងថាគេលួងលោមយកយើងទៅដេកក៏ពិបាកទៀតណាបងដល់អញ្ចឹងយើងអាយុច្រើនហើយ38 39ហើយចាចាខ្ញុំគិតមើលចាំខ្ញុំទេចង់ទៅឥឡូវបងឯងវិភាគជាមួយប្អូនមិនតិចមើលបងឯងគិតមើលគាត់នៅលម្អគាត់ទេហើយគេហៅទៅយើងទៅដែរហើយគេបីឡើងលើលម្អយើងឡើងដែរហើយគេដេកមួយយើងបីដងយើងបានបីដងដែរចាណែគិតមើលបងឯងក៏បានគាត់ក៏បានចាចាហើយយើងថាគេលួងលោមហ្មិចបើយើងជាអ្នកជិះម៉ូតូទៅរកគេខ្លួនឯងនេះវាពិបាកអញ្ចឹងបានសមត្ថកិច្ចគេពិបាកធ្វើការទី1យើងអត់មានអេតាសវើជាប្តីជាប្រពន្ធអីទេចាវាពិបាកអញ្ចឹងតែខ្ញុំយល់អារម្មណ៍នៃការស្រឡាញ់ប៉ុន្តែមានន័យថាបងឯងជាអ្នកព្រមទៅចាអញ្ចឹងយើងតែប្រឹងតែប្រោលគេរកកលាឈ្នះហ្នឹងវាពិបាកទៀតឃើញខាតទេបងខាតមែនតើហ្មងបងអើយឥឡូវហ្នឹងតែវាឆ្ងាញ់ត្រង់មនុស្សប្រុសហ្នឹងវាកើតអីខ្ញុំឆ្ងល់ហ្មងមែនតើនេះបានជាបាទដេកមួយបងឯងហើយបលឹមឡើងដាក់មេប្រយហើយលេងបិទគិតអត់មានតំណាក់តំណងអីសោះខ្ញុំឆ្ងល់យប់ហ្នឹងបងឯងធ្វើអីគេអត់មានធ្វើអីទេបងធម្មតាហ្នឹងគាត់ធម្មតាវាគួរតែមានលើកទី1លើកទី2អីរបៀបស្ដិតលមួតទេថាបែកហ្នឹងថៃបានដល់ថ្នាក់រត់គេចពីបងឯងចឹងតំណាក់ថាខ្លាចតំណើខ្លាចជាប់ដៃខ្លាចថាប្រពន្ធដឹងប្រពន្ធអីចឹងអូហើយអឺបងខ្ញុំភ្លេចសួរបងឯងមានបានការពីអីអត់ហ្នឹងចាខ្ញុំអត់មានបានការពីអីផងបងអឺហើយទៅតាំងដល់ហ្មងចាអឺហើយបងឯងតិចមានកូនមានអីសោទៀតអត់ទៅណៅយបងអឺបងឯងណឡៃទៅនេះស្លើធ្វើផ្លេកស្លើញ៉េអត់ការពីហើយ3ដងអត់ការពីទាំង3ដងចាចាបងហើយប្រឡែងទៅក្នុងនឹងទាំងអស់យ៉ាត់មានកូនណាបងឯងចាតិចទៅមានកូនណាមិនទៅដឹងទេបងនឹងអាដាហ្នឹងអឺហើយបងឯងពិបាកទៀតឥឡូវទៀនអត់ខ្ញុំល្ងងខ្ញុំណែអាយបងងងឯណាទៅមានប្តី1 2កូន2 3ហើយចាញ់រស់ស៊ីមកទៅតែធ្វើម៉េចអាហ្នឹងមកពីយើងស្នេហាគេថាបានជួបហើយចង់ជួបទៀតអាហ្នឹងអើយឥឡូវអញ្ចឹងមើលបងឯងឲ្យលេខទូរស័ព្ទខាងប្រុសហ្នឹងមើលខ្ញុំសាកតាក់តងមើល
ហើយចឹកបងឯងថាមិនខាងឲ្យអ្នកណាជេហ្នឹងម៉ាប្រពន្ធគាត់អើអត់អាអ្នកដតីបងអាអ្នកដតីហ្នឹងបរិហាគេខ្ញុំទៀតឲ្យលេងខ្ញុំបើមានអាហ្នឹងបងឯងអឺនេះអាចប្តឹងបានថតអត់ទាន់ថតអត់ទាន់បងញ៉ាំវាថតចាអញ្ចឹងរៀងបាទខ្ញុំហ្នឹងឲ្យលេខខ្ញុំហ្នឹងឲ្យគេតេជេខ្ញុំតែតំណាងធ្វើប្អូនតែតំណាងធ្វើប្អូនគាត់បងឯងធៀបចាក់ដល់ពីនឹងហើយបងឥឡូវចេះចាំមើលម៉េចម៉េចទទួលយកការប៉ិតទៅធ្វើម៉េចហ្នឹងបងអាហ្នឹងយើងវាផុងខ្លួនឯងភ្លេចខ្លួនមកពេលតែប៉ិតបងឯងគួរតែដឹងហើយមនុស្សប្រុសឯណាប្រពន្ធចិត្តងល់ភ័យមានអារម្មណ៍ទៅរកស្រីទៀតបានន័យថាមនុស្សហ្នឹងវាអាក្រក់បាត់ហើយមែនឧទាហរណ៍បើការប៉ិតថាប្រពន្ធគាត់ចិត្តស្លាប់មែនណាវាគួរណាស់តែផ្លាស់ថាប្រឹងប្រែងតស៊ូមើលថែប្រពន្ធកូនគ្នាចិត្តដាច់ខ្យល់ហើយហ្នឹងបើមនុស្សប្រុសល្អមានភាពទនួលខុសត្រូវអីណាមែនទេបងតែប្រុសស្អីគេបងឯងសាក់សម័យមើលបើសិនជាប្រពន្ធដេកឈឺបើបងឯងជាប្រពន្ធវិញឈឺចិត្តងាប់ទឹកទឹកទឹកហើយស្អាប់តែប្តីមិននៅមើលថែបែរជាមករកស្រីផ្សេងដើម្បីដេកកំដរអារម្មណ៍សួរថាយើងមានចេតនាល្អអីជាមួយនឹងមនុស្សប្រុសបែបហ្នឹងហើយមនុស្សប្រុសអញ្ចឹងមានអីល្អដែលយើងត្រូវយកធ្វើប្តីអត់ចា៎ហ្នឹងហើយបងឯងត្រូវគិតចឹងបានណាមនុស្សនោះអាក្រក់អាត្មានិយមហីបើបងឯងគាត់លើថាចុះអានេះប្រពន្ធវាចិត្តងាប់វាអត់គិតមើលប្រពន្ធវាវាមរអញបានន័យថានេះអាក្រក់អានេះអត់គួរយកខ្លួនទៅបៀតអាហ្នឹងយើងគិតត្រូវគិតអញ្ចឹងណាតែបងឯងព្រមគិតអញ្ចឹងស្អាតតែសង្ឃឹមថាអូប្រពន្ធវាចិត្តងាប់អញចិត្តបានប្តីអីចឹងបងឯងគិតខុសឃើញវេទនាទទួលទោសអាហ្នឹងបាបកម្មឥឡូវបងឯងចាំឲ្យលេខទូរស័ព្ទខាងប្រុសហ្នឹងមកហើយអឺសម្រាប់ពួកខ្ញុំសាក់តាក់តងខៃលោចូលឲ្យគាត់ទួខុសត្រូវទៅមានលទ្ធភាពបានអីមែនបាទបងគេដោស៊ីនបាត់ហើយបងអើយអូអញ្ចឹងបងឯងមានតែប្តឹងដល់ទីតាំងផ្ទះខាងប្រុសហ្នឹងទៅផ្ទះហ្នឹងខាងប្រុសនៅណាបងឯងប្តឹងនៅហ្នឹងមើលទៅមើលលទ្ធភាពថាម៉េចតែដូចខ្ញុំនិយាយអញ្ចឹងຢ່າគេប្តឹងបោកវិញណាអាហ្នឹងរឿងហ្នឹងតែបើបងឯងកាត់ការចោលសាក់ពិចារណាមើលយកយោបល់មួយណាណាបងណាចា៎ថ្ងៃអរគុណច្រើនណាស់សម្រាប់ការចូលរួមបងប្អូនប្រិយមិត្តស្ដាប់ ABC អើយវេទនាចិត្តអញ្ចឹងបានថាវាពិបាកណាស់ណារឿងស្នេហានេះបើយើងសពេចសពិលមិនច្បាស់មិនលាស់ទេយើងខ្លាចទៅជាអ្នករងគ្រោះអញ្ចឹងហើយបើយើងមិនព្រមគិតមិនព្រមពិចារណាយើងនឹងខ្លាចទៅជាចំណីតណ្ហារបស់ប្រុសព្រៀនបែបហ្នឹងណាហ្នឹងហើយ